អ្នកដឹកក្រែលក់តាមរឺម៉កម៉ូតូត្អូញថាឆ្នាំ2024លក់ចាញ់ពេលផ្ទុះជំងឺ Covid ថ្ងៃណាស់អ្នកដឹកក្រែលក់តាមរឺម៉កម៉ូតូបានត្អូញត្អែថារយៈពេល3ឆ្នាំចុងក្រោយនេះគឺចាប់ពីឆ្នាំ2021ដល់ឆ្នាំ2024នេះការលក់ដូរជួបការលំបាកខ្លាំងណាស់លក់មិនសូវដាច់ឡើយដែលបញ្ហានេះពិបាករកឃើញប្រាក់ចំណេញខ្លាំងណាស់ជាពិសេសស្របពេលនឹងបំណុលធនាគារថែមទៀតដែលចាញ់អំឡុងពេលនៃការផ្ទុះជំងឺ Covid19ថ្ងៃណាធ្វើត្បិតតែពេលនោះហាក់វឹកវរមែនតែសប្បាយក្នុងការលក់ដាច់ជាងពេលនេះអាចរកប្រាក់បង់ធនាគារនិងផ្គត់ផ្គង់ជីវភាពគ្រួសារឲ្យកូនរៀនបានស្រួលជាងនៅពេលសួរថាក្នុងអំឡុងពេលនៃការផ្ទុះជំងឺ Covid 19មនុស្សទូទៅជួបការលំបាកគ្រប់គ្នារកប្រាក់ពុំសូវបានលំបាកក្នុងការចេញធ្វើការរកប្រាក់សូម្បីតែតំបន់ខ្លះនៅក្នុងប្រទេសត្រូវបានបិទស្ទប់ផងនោះតើហេតុអ្វីបានជាថាពេលនោះស្រួលលក់និងលក់ដាច់ជាងពេលនេះទៅវិញពួកគាត់បានឆ្លើយថាពួកគាត់ក៏ឆ្ងល់ដែរហើយក៏ពុំបានដឹងថាមកពីមូលហេតុអ្វីដែរប៉ុន្តែបើតាមការស្មានរបស់ពួកគាត់នោះគឺថាអាចដោយសារតែពេលទើបចាប់ផ្ដើមផ្ទុះជំងឺ Covid-19 ភ្លាមៗក្នុងអំឡុងឆ្នាំ2019និង2020នោះសេដ្ឋកិច្ចសកលមិនទាន់ធ្លាក់ចុះខ្លាំងនៅឡើយហើយមនុស្សភាគច្រើនក៏នៅមានលុយក្នុងដៃនៅឡើយដែរពួកគាត់បាននិយាយទៀតថាលុះផុតពីនោះមកសេដ្ឋកិច្ចធ្លាក់ចុះកាន់តែខ្លាំងមនុស្សរកលុយក៏កាន់តែលំបាកទោះជាមានតម្រូវការចង់បានក្រេដីដែរប៉ុន្តែគ្មានលុយទិញជាក់ស្ដែងកន្លងមកពួកគាត់ដែលជាអ្នកលក់បានជួបច្រើនមកហើយចំពោះអតិថិជនខ្លះពេលបានឃើញពួកគាត់ដឹកក្រេលក់តាមមុខផ្ទះបានហៅឲ្យឈប់ដើម្បីទិញបើតាមមើលទៅអតិថិជនទាំងនោះពិតជាចង់បានក្រែខ្លាំងណាស់តែទាល់លុយអត់គ្រប់អត់លទ្ធភាពដើម្បីទិញឡើយចំណែកពួកគាត់ក៏ចង់លក់ជូនដែរព្រោះទី1ឆាប់អស់បានត្រឡប់ទៅផ្ទះយកមកលក់បន្តទៀតនិងទី2បានស្រាលរីម៉កស្រួលដឹកធូកម្លាំងផងដែរប៉ុន្តែអតិថិជនខ្លះបានតម្លៃទាបបំផុតទៅតាមទឹកលុយដែលខ្លួនមានដោយឲ្យមិនដល់ថ្លៃដើមដែលពួកគាត់ទិញចូលផងធ្វើឲ្យពួកគាត់អត់ចំណេញហើយខាតទាំងដើមទើបមិនអាចលក់ជូនបាននោះឡើយនៅក្នុងមុខរបរអាជីពជាអ្នកដឹកក្រែលក់តាមរីម៉កម៉ូតូរយៈពេលជាង20ឆ្នាំកន្លងមកនេះលោកអិនសុកអាយុ44ឆ្នាំរស់នៅភូមិទួលដំណាក់ឃុំទួលដំណាក់ស្រុកបារាយខេត្តកំពង់ធំក៏បានត្អូញត្អែដូចគ្នាទៅនឹងអ្នកលក់ក្រែផ្សេងទៀតផងដែរគាត់ថាចាប់ពីចន្លោះឆ្នាំ2021ដល់ឆ្នាំ2024នេះហាក់ជួបការលំបាកយ៉ាងខ្លាំងលើមុខរបរមួយនេះដោយសារតែលក់មិនសូវដាច់សោះគឺចាញ់អំឡុងពេលដែលជំងឺ Covid-19 ផ្ទុះឡើងនាឆ្នាំ2019និង2020ទៅវិញបុរសនោះបានរៀបរាប់ប្រាប់បន្ថែមទៀតថាពេលនោះលក់ដាច់ខ្លាំងជាងពេលនេះឆ្ងាយណាស់ដោយក្នុងមួយរីម៉កចំនួន7ក្រែរួមទាំងទូផ្ដៅមួយចំនួនទៀតផងលក់ត្រឹមតែរយៈពេលមួយអាទិត្យឬជាង10ថ្ងៃប៉ុណ្ណោះគឺលក់អស់ហើយរួចត្រឡប់ទៅស្រុកវិញយកមកលក់បន្តទៀតហើយដោយឡែករយៈពេល3ឆ្នាំចុងក្រោយនេះជួបការលំបាកជាបន្តបន្ទាប់ជាពិសេសនៅក្នុងឆ្នាំ2024នេះតែម្ដងមិនងាយលក់អស់ទេក្រែមួយរីម៉កចំនួន7ក្រែដូចគ្នារយៈពេលជាង2ខែហើយក៏លក់អត់អស់ដែររកតែប្រាក់ដើម្បីបង់ធនាគារលែងបានហើយហើយគាត់ខានបង់ធនាគារ5ខែមកហើយលោកអិនសុកបានបញ្ជាក់ប្រាប់ទៀតថាក្រែដែលគាត់ដឹកលក់រាល់ថ្ងៃនេះជាប្រភេទក្រែប្រអប់និងក្រែធម្មតាដែលធ្វើអំពីឈើកកោះនិងផ្ចឹកដែលមានតម្លៃចាប់ពីជាង300ដុល្លារទៅជាង500ដុល្លារអាមេរិកហើយគាត់មិនមែនផលិតខ្លួនឯងនោះទេគាត់បានទិញមកពីគេដែរដើមទុនក្នុងការរកស៊ីនេះបានកម្ចីប្រាក់ធនាគារបង់ការប្រាក់រាល់ខែដោយឡែកជើងចុងក្រោយបំផុតនេះគាត់បានចេញមកលក់រយៈពេលជាង2ខែមកហើយទើបតែលក់ដាច់អស់ក្រែចំនួន5ប៉ុណ្ណោះនៅសល់ក្រែ2ទៀតកំពុងដឹកដើរលក់បន្តទៀតហើយពុំដឹងថាថ្ងៃណាទើបលក់អស់នោះដែរគាត់គិតថាបនកាន់បិណ្ឌបានចូលមកដល់ហើយ
ៅប៉ុន្មានថ្ងៃទៀតប៉ុណ្ណោះបុណ្យភ្ជុំបិណ្ឌនឹងចូលមកដល់ដែរដូច្នេះនៅសល់គ្រែ2ទៀតនេះបើទោះជាលក់ដាច់អស់ឬមិនអស់ក៏ដោយក៏គាត់បង្ខំចិត្តត្រូវតែដឹកត្រឡប់ទៅផ្ទះវិញសិនដែរដើម្បីធ្វើបុណ្យទាននឹងគេកុំឲ្យដូនតាចាំមើលផ្លូវគាត់បានប្រាប់បន្តថាគាត់ដឹកដើរលក់តែម្នាក់ឯងប៉ុណ្ណោះនៅតាមបណ្ដាខេត្តនានាដូចជាខេត្តកណ្ដាលខេត្តតាកែវខេត្តកំពតខេត្តកំពង់ស្ពឺនិងរាជធានីភ្នំពេញជាដើមហើយយប់នៅត្រង់ណាគឺសម្រាប់នៅទីនោះតែម្ដងចំណែកប្រពន្ធនៅផ្ទះធ្វើទូផ្ដៅលក់និងកូនប្រុសស្រី2នាក់កំពុងរៀនសូត្រចំពោះប្រាក់កម្រៃវិញក្រែមួយចំណេញបានត្រឹមតែ50ដុល្លារប៉ុណ្ណោះតែបើប៉ះចំអតិថិជនដែលពូកែតថ្លៃស្វិតស្វាញទៀតនោះចំណេញបានតិចជាងនេះទេម្យ៉ាងទៀតប្រសិនបើលក់ឆាប់អស់ទូទាត់ទៅលើស៊ីចាយប្រចាំថ្ងៃយ៉ាងត្បិតត្បៀតផងនោះមួយជើងអាចនៅសល់ត្រឹមតែជាង200ដុល្លារអាមេរិកប៉ុណ្ណោះយកត្រឡប់ទៅផ្ទះវិញបង់ធនាគារប៉ុន្តែបើរយៈពេលយូរថ្ងៃទើបលក់អស់នោះអត់សល់ទេនឹងចូលដើមទៀតផងជាចុងក្រោយលោកអិនសុកក៏ដូចជាអ្នកលក់ក្រែដតីទៀតដែរបានអំពាវនាវសូមឲ្យមហាជនទាំងអស់ជួយចូលរួមគាំទ្រក្រែរបស់ខ្មែរយើងនិងជួយទិញឲ្យបានគ្រប់គ្នាផងហើយគាត់ក៏មិនចង់ត្អូញត្អែអ្វីដែរប៉ុន្តែពេលនេះពិតជាជួបការលំបាកក្នុងការលក់ដូរមែនមិននិយាយលេងនោះឡើយFafa007 ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa007 ធំជាងគេល្អផ្ដាច់គេ